បបិទអស់យើងខ្ញុំមកបានមកអើយជួបជុំទីនេះណាអើយខ្ញុំសូមនិមន្តអើយព្រះកាំងរណាទួងប្រុសអើយទេសនាអើយដល់ពួងយើងខ្ញុំដើម្បីបំភ្លឺផ្លូវអើយឲ្យសត្វណាអើយដើរទៅឋានសុខុមអើយដូច្នេះអើយពួងយើងខ្ញុំមកទូលហើយមកគុំមកអើយសូមទៀនភ្ញុលប្រាប់ផ្លូវណាគួរដើរប្រសើរគឺបមកអើយធ្វើដំមើងណើជាប់ឲ្យដល់ឆាប់មើយើងខ្ញុំទាំងអស់គ្នាអើយពន្យល់ជាបាប់សូមទៀនណាអើយពន្យល់ប្រាប់មើអើយដោយលំអានត្រៃលោកឬត្រៃលឿងអើយខ្ញុំមិនអើយស្គាល់ជាងក្នុងសន្តានអើយដើម្បីធ្វើខ្លួនអើយឲ្យខ្សែមសានដរាប់មើយអើយបានអើយព្រឹងនិព្វានហេតុនេះសូមប្រគុណអើយអើយជួនមកអើយដល់ហើយពេញទីឋានណៃសូមទ្រង់ព្រះមេត្តាប្រងប្រទានទេសនាឲ្យទូលមានណៃគ្រានេះណៃសូមអនុមោទនាបុណ្យសូមអនុមោទនាធម៌ទេសនាសូមអនុមោទនាមហាកុសលសូមអនុមោទនាឧកាសិមង្គធម្មទេសនាំអរតនង្គក្រមិកណាសូមរតនា
ជាដំបងខ្ញុំប្រកាន់សូមសេចក្តីអនុញ្ញាតពីសំណាក់ព្រះសង្ឃថេរៈគ្រប់ព្រះអង្គមានព្រះអង្គគ្រូបណ្ណវិជ្ជោអេងសុវណ្ណអ្នកជាព្រះអង្គគ្រូចារអធិការជាបឋមប្រធាននៃព្រះសង្ឃក្នុងវត្តបូរាណនិវេសកកឡគ្រប់ព្រះអង្គសូមធ្វើសេចក្តីរាប់អានដល់អ្នកមានអាយុគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ស្រីប្រុសដែលផ្ដួចផ្ដើមរួមគ្នានឹងដើម្បីធ្វើវេនទី6នេះឡើងដើម្បីបំពេញនៅបុណ្យកុសលដើម្បីឧទ្ទិសដល់ញាតិកាដែលបានបែកធ្លាយចែកឋានទៅកាន់បរលោកខាងនាយខ្ញុំប្រកាសណាសូមនមស្ការប្រជុំ3នៃបត្រៃរតដែលមានពុទ្ធរតបឋមរតនិងប្រសង្ករតដែលជារតនដរដងឧត្តមហើយសូមធ្វើសេចក្តីអនុញ្ញាតសាជាថ្មីចំពោះប្រធានគ្រប់ព្រះអង្គដើម្បីនឹងបានឱកាសពោលនៅពធដែលមានដូចតទៅនេះវេនទី6ពោលវេនខាងសាលាស្រុកទេបងវេនទី6វេនខាងលោកអភិបាលស្រុកជាអ្នកគ្រប់គ្រងមើលការខុសត្រូវស្រុកកោះកលយើងទាំងមូលគាត់បានផ្ដួចផ្ដើមធ្វើវេនដើម្បីបានប្រគេនចង្ហាន់ដល់ព្រះសង្ឃនិងក៏ដូចជាបំពេញបុណ្យអ្នកបានបុណ្យកុសលហ្នឹងឯងដើម្បីឧទ្ទិសដល់ញាតិកាដែលបានបែកធ្លាយចែកឋានទៅកាន់បរលោកអញ្ចឹងការធ្វើបុណ្យភ្ជុំបិណ្ឌនេះមិនមែនជាបុណ្យពុទ្ធសាសនាសុទ្ធទេជាបុណ្យខ្លាយពួកអ្នកកាន់ពុទ្ធសាសនាមានថៃឡាវអីផ្សេងផ្សេងហ្នឹងគឺអត់មានប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌនេះទេមានតែប្រទេសកម្ពុជាយើងទេដែលមានកម្មវិធីបុណ្យភ្ជុំបិណ្ឌនេះហ្នឹងហើយហើយបបហេតុដែលធ្វើឲ្យដូនតាបង្កើតនៅកម្មវិធីបុណ្យនេះហ្នឹងក៏ជារឿងមួយដែលសំស្របណាក៏ជារឿងមួយដែលមានផលប្រយោជន៍ដល់ណាប្រសង់ដែលលោកគង់ចាំឧស្សាហ៍អស់ត្រៃមាសហ្នឹងគឺលោកបានញាតញោមមកប្រគេនចង្ហាន់ប្រចាំវេនអញ្ចឹងទៅលោកត្រៃអររីករាយអញ្ចឹងទៅហើយញាតញោមក៏បានឱកាសថ្វាយទៀនដល់ព្រះភិក្ខុសង្ឃអញ្ចឹងទៅហើយមួយទៀតគឺដើម្បីឲ្យញាតញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងមកជួបជុំគ្នានៅពេលដែលទទួលបានភោគផលអំពីស្រូវណាខ្មែរយើងហ្នឹងតែងបង្កើតនៅពិធីមួយគឺជួបជុំគ្នាដើម្បីអបអរនៅការប្រមូលផលអញ្ចឹងទៅមកយើងមើលមានកម្មវិធីអីខ្លះដែលយើងដែលខ្មែរយើងណាប្រពៃឡើងហើយយកអង្គរធ្វើជាណាភោគផលផ្សេងផ្សេងដូចអកអំបុកណាអកអំបុកក៏ប្រើអង្គរណាបិណ្ឌភ្ជុំបិណ្ឌណាបោះបាយបិណ្ឌក៏ប្រើអង្គរណាអង្គរតណើបអង្គរអីខ្សែអញ្ចឹងទៅនឹងសបង្ហាញបញ្ជាក់ឲ្យឃើញថាប្រទេសកម្ពុជាយើងគឺ
ភោគផលដំណាំស្រូវហ្នឹងគឺសម្បូរហូរហៀរហ្នឹងអាមាជីកមកពីបាត់ដបងហ្នឹងឃើញម្ដុំភ្នំតាផ្ដេហ្នឹងឃើញមានបជាកសិករគាត់ប្រមូលផលបានហ្នឹងគាត់ស្រូវគាត់ដាក់មុខផ្ទះរងចាំឲ្យឈ្មួញមកទិញមកដឹកទៅហ្នឹងគឺសត្វតាជាសមត្ថផលដែលគាត់ខំប្រឹងប្រែងណាហើយទន្ទឹមនឹងនោះគាត់ក៏បានយកស្រូវអង្ករដែលគាត់ប្រមូលផលហ្នឹងយកមកធ្វើជាចង្ហាន់មកប្រគេនព្រះសង្ឃអីផ្សេងផ្សេងចឹងទៅណាហ្នឹងដូនតាយើងប្រពកម្មវិធីនឹងឡើងព្រោះហេតុនឹងទាំងឡាយបែបនឹងឯងហើយយើងតែងតែគិតថាបោះបាយបិណ្ឌអ្នកខ្លះទេណាបងបោះបាយបិណ្ឌហ្នឹងបានដល់ប្រែតឬបានដល់សត្វដេរឆានអសូរកាយអីផ្សេងផ្សេងហើយមានមតិខ្លះទៀតហ្នឹងថាបោះបាយបិណ្ឌហ្នឹងអត់មានប្រយោជន៍អីទេយកស្រូវយកអង្ករដែលខំធ្វើហ្នឹងយកមកដាំបាយដាំអីពូតជាដុំបាយទៅបោះចោលអីចឹងទៅខាតប្រយោជន៍អីចឹងទៅណាតែបើយើងគិតមកវិញញោមយើងប្រមូលផលមួយឆ្នាំមួយឆ្នាំបានរាប់សិបតោនណារាប់សិបបាវរាប់សិបការុងអីចឹងទៅអញ្ចឹងគ្រាន់តែចំណាយមួយចានដើម្បីដល់សត្វដេរឆានយើងហ៊ានចំណាយប៉ុណ្ណឹងណាទោះយើងគិតថាមិនដល់ពពួកប្រេតក៏វាអាចទៅដល់សត្វដេរឆានណាស្រមោចសង្អាឬក៏ឆ្កែឆ្មាអីផ្សេងផ្សេងក៏បានបរិភោគនៅដំបាយដែលយើងបោះណាជុំវិញព្រះវិហារហ្នឹងទៅណាហ្នឹងក៏ណាក៏ជាហេតុមួយដែលបង្ហាញពីការលះបង់ការបរិច្ចាគទានហ្នឹងហើយអញ្ចឹងអត់មានខាតបង់អីទេបងទោះជាមិនបានដល់ពួកញាតក៏ពិតមែនក៏បានដល់សត្វទាំងឡាយបានបរិភោគដែរហើយយើងដឹងទេថាតើញាតទាំងឡាយដែលគាត់បានបែកធ្លាយចែកឋានទៅនឹងគាត់បានទៅកាត់ជាអីយើងបានដឹងទេរឹកតែដឹងទៀតណាគាត់ខ្លាចទៅជាណាអរុគទេវតាក្តីកាត់ទៅជាពពួកប្រែតកាត់ទៅជាណាសត្វដេរឆានក្តីហ្នឹងក៏យើងអត់ដឹងដែរណាយើងអត់អាចមានភ្នែកទៅចាក់ធ្លុះដឹងថាញាតរបស់យើងនៅពេលដែលគាត់ស្លាប់ទៅនឹងបានទៅកាត់ជាអីយើងអត់បានដឹងទេហ្នឹងហើយយើងអត់បានដឹងទេយើងមិនអាចដឹងថានៅពេលដែលគាត់បានបែកណាធ្លាយនៅណាញៀនបែកធ្លាយនៅបញ្ចខណ្ឌនេះគាត់បានទៅកាត់ជាអ្វីអ្វីយើងមិនអាចដឹងបានទេហ្នឹងហើយមានតែការធ្វើបុណ្យកុសលឧទ្ទិសឲ្យទៅគាត់នឹងឯងទោះជាបានក្តីមិនបានក្តីក៏យើងធ្វើទៅដើម្បីតបស្នងសងគុណដល់ណាញាតិការបស់យើងណាដល់បពការីជនដល់ណាជនវិរៈជនអ្នកស្នេហាចិត្តផ្សេងផ្សេងដែលយើងដែលគាត់ខំពលីដើម្បីជាតិហ្នឹងណាអញ្ចឹងយើងតបស្នងទៅណាមួយឆ្នាំមានម្ដងណាចំនួន15ថ្ងៃហ្នឹងមកវត្តយ៉ាងតិចនឹងឲ្យបាន2ដងទៅបោះបាយបិណ្ឌណាស្ដាប់ប្រសងលោកសំដែងវធោផ្សេងផ្សេងបូជាណាចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធប្រគេនទានដល់ព្រះភិក្ខុសង្ឃហ្នឹងដើម្បីបញ្ជាក់ថាយើងជាកូនចៅចន់ក្រោយយើងជា
ណាទំពាំងស្នងឫស្សីណារបស់ដូនតាមុនមុនហ្នឹងគឺបាននឹកគុណដល់ពួកគាត់យើងមកបំពេញបុណ្យក្នុងភ្ជុំថ្ងៃភ្ជុំបិណ្ឌក្នុងថ្ងៃកាន់វេននេះក៏ដើម្បីណាបានជាបុណ្យកុសលឧទ្ទិសដល់ពួកគាត់នឹងបញ្ជាក់ពីភាពកតញ្ញូរបស់យើងណាទោះជាយើងមិនអាចគិតថាបានដល់ឬក៏មិនដល់ក៏យើងបានបំពេញរួចហើយណាបងអញ្ចឹងទៅព្រោះយើងអត់អាចមានភ្នែកទិព្វយើងមិនអាចមានញាណពិសេសណាមួយអាចដឹងបានឡើយយើងអត់មានណាអនាគតញ្ញាណយើងអត់មានអតីតាគតញ្ញាណដើម្បីដឹងអំពីអនាគតដឹងអំពីអតីតកាលណាបានច្បាស់លាស់ទេយើងអត់អាចចងចាំអ្វីដែលបានកន្លងហួសហ្នឹងចាំបានរហូតទេមានញាតិញោមណាអាចចាំបានពីក្មេងពីតូចយើងមានព្រឹត្តិការអីខ្លះយើងបានធ្វើអីខ្លះយើងមានដឹងទេអត់ដឹងទេណាអ្នកកុំថាឡៃតាំងពីតូចសំបីតែម្សិលមិញណាម្សិលមិញបានធ្វើអីខ្លះមានដឹងអត់ណាដឹងព្រឹត្តិការណាដែលសំខាន់សំខាន់អញ្ចឹងទៅឯការងារកពិកពកអីហ្នឹងយើងអត់បានចាប់អារម្មណ៍យើងអត់បានសង្កេតយើងអត់បានចងចាំទេអ្វីដែលកន្លងហួសទៅហើយហ្នឹងហើយយើងកុំថាដល់កាលពីក្មេងយើងបានធ្វើអីខ្លះយើងចងចាំដល់សប្តាហ៍នេះនឹងអត់ចាំផងតែម្សិលមិញហ្នឹងមិនចាំផងកុំថាឡាយដល់កាលពីក្មេងហើយយើងក៏អត់មានអាណាកតញ្ញាណណាយើងអត់មានអាណាកតញ្ញាណយើងអត់មានញាណដើម្បីដឹងនៅពេលអនាគតថានឹងមានអ្វីកើតឡើងទេមើលមានញាតិញោមណាអាចដឹងថាស្អែកនឹងត្រូវមានអីកើតឡើងហ៎ញាតិញោមណាមានដឹងហ៎ហ្នឹងថ្ងៃស្អែកដឹងថាវេន7ហ៎ដឹងហើយអាហ្នឹងដឹងច្បាស់ហ្មងហើយសួរថាវេន7ហ្នឹងវេនណាគេដឹងអត់នឹងអត់ដឹងទៀតឃើញហ៎ហ្នឹងរឹតតែអត់ដឹងទៀតជីវវេនរបស់ណាគេហើយគាត់ធ្វើចហាន់ឯគេប្រគេនលោកស្អែកនឹងដឹងហ៎អត់ដឹងទេណាហើយដឹងថាមហូបស្អែកនឹងឆាន់ឆ្ងាញ់ឆ្ងាញ់អត់ដឹងទៀតណារិតតែអត់ដឹងទេនៅពេលអនាគតហ្នឹងយើងអត់មានញាណពិសេសណាទៅអាចឆ្លោះបញ្ចាំងពេលវេលាដែលមិនតន់មកដល់ទេអញ្ចឹងហើយយើងមានតែធ្វើបុណ្យអតិថិកសលបូជាទានចំពោះព្រះសង្ឃដើម្បីបានជាអុនកសលអតិថិឲ្យពួកគាត់នឹងឯងទោះបានក្តីមិនបានក្តីដោយអាត្មាបាននិយាយខាងដើមអញ្ចឹងទោះបានក្តីមិនបានក្តីប៉ុន្តែយើងបានសោកបញ្ជាក់ថាយើងបានធ្វើហើយបងប្អូនណាណាកុំដេកគិតថាអូណាអញទៅធ្វើបុណ្យជាមួយព្រះសង្ឃទៅធ្វើទានជាមួយបុគ្គលណាម្នាក់តើបានបុណ្យដល់ញាតិដែរឬអត់សង្ស័យឡើងសង្ស័យចុះគិតឡើងចុះអូខ្ជិលហ្នឹងអញ្ចឹងណានាំតែស្មុកស្មាញទៅធ្វើបុណ្យខ្លាច់មិនបានដល់ដល់ដែរខ្ជិលធ្វើហ្មងនៅផ្ទះនៅអីទុកពេលដែរគេឲ្យសម្រាប់ដើរលេងហ្មងណាអានឹងក៏វាអត់ល្អដែរណាវាអត់បានបញ្ជាក់អំពីភាពកតញ្ញូរបស់ពួកយើងហ្នឹងហើយបុណ្យភ្ជុំបិណ្ឌនោះទៅទៀតណាមកតាមសិក្សាពីប្រវត្តិសាស្ត្របុណ្យហ្នឹងគឺដូនតាយើងធ្វើឡើងដើម្បីឧទ្ទិសកុសលដល់ណាទេហ៊ានដែលច្បាំងដើម្បីការពារជាតិមាតុភូមិដែលបានស្លាប់នៅក្នុងសមរភូមិហើយសាកសពទាំងឡាយហ្នឹងយើងអត់អាចទៅយកបានទេពូអី
ពោះជួនកាលទៅស្លាប់ក្នុងទឹកដីគេអញ្ចឹងទៅយើងអត់អាចទៅយកសាកសពនឹងបានទេពីសម័យដើមណាពោះដូចសម័យឥឡូវយើងអាចស្នើសុំទៅខាងស្ថានទូតគេណាយកសាកសពមកវិញបានអញ្ចឹងទៅពេលមានសង្គ្រាមអីអញ្ចឹងណាប៉ុន្តែពីសម័យកោវត្តសម័យអីហ្នឹងយើងអត់អាចទេទៅស្លាប់ហើយស្លាប់នៅនឹងឯងទុកសាកសពលលួយចោលឬក៏គេយកទៅដុតទៅកប់អីហ្នឹងឯងនៅទឹកដីគេហ្នឹងឯងអញ្ចឹងហើយខ្មែរយើងមានជំនឿថាបើមិនបានធ្វើបុណ្យឧទ្ទិសកុសលដល់សាកសពហ្នឹងទេចឹងសាកសពហ្នឹងវិញ្ញាណដែលគាត់បានស្លាប់ទៅហ្នឹងអត់បានទៅបដិសន្ធិទេហ្នឹងគឺជាជំនឿរបស់ខ្មែរហ្នឹងណាហើយធាតុពិតយើងដឹងថាវាបដិសន្ធិហើយប៉ុន្តែយើងមិនអាចដឹងថាបដិសន្ធិទៅកើតជាអីណាជាប្រេតណាជាទេវតាណាឬជាព្រះអិនប្រព្រំជាដេរឆានអីគឺយើងអត់ដឹងដែរមានតែយើងធ្វើបុណ្យនេះឯងដើម្បីឧទ្ទិសដល់ពួកគាត់បានដល់ក្តីមិនបានដល់ក្តីក៏យើងបានធ្វើហើយណាហើយអាការដែលយើងទៅអង្គុយគិតណាអង្គុយគិតអំពីវិបាកកម្មអង្គុយគិតថាតើឪពុកខ្ញុំមុននឹងគាត់ស្លាប់ទៅគាត់បានធ្វើបុណ្យនេះណាគាត់បានធ្វើបុណ្យបច្ច័យ4គាត់បានធ្វើបុណ្យតេកណានុបទានគាត់បានធ្វើបុណ្យកឋិនគាត់បានធ្វើបុណ្យអីផ្សេងផ្សេងគាត់តែងតែដាក់ទានដល់ជនទុរគតអីផ្សេងផ្សេងណាហើយគាត់ស្លាប់ទៅប្រកាសជាទៅកើតឋានសួគ៌កាត់អីចឹងទៅហ្នឹងគាត់តែជាការគិតរបស់យើងទេប៉ុន្តែធាតុពិតគាត់ណាជ្រុលជ្រុះណាផ្លត់កតិទៅកាត់នៅក្នុងទីណាណាក៏យើងអត់ដឹងដែរហ្នឹងហើយយើងអត់អាចដឹងទេណាពួកព្រះអង្គសំដែងថាណាវិបាកកម្មហ្នឹងជាអចិន្តៈណាណាជាណាជាអចិន្តៈណាជាជាអ្វីដែលយើងមិនអាចគិតដល់យើងអង្គុយគិតយ៉ាងណាក៏គិតមិនចេញដែរណាយើងអត់អាចគិតដឹងយើងអត់អាចគិតឃើញណាបើមុខវិជ្ជាផ្សេងផ្សេងដែលយើងបានរៀននៅក្នុងបច្ចុប្បន្នយើងអាចគិតឃើញយើងអាចមើលដឹងប៉ុន្តែវិបាកកម្មហ្នឹងយើងអត់អាចដឹងបានឡើយដោយញាណរបស់យើងហ្នឹងណាតើតើព្រះអរហន្តឬក៏ព្រះសម្មាសម្ពុទ្ធអីហ្នឹងទើបលោកអាចដឹងបានដោយញាណរបស់ព្រះអង្គអញ្ចឹងទៅតែយើងញាណបុត្រជនយើងអត់អាចដឹងបានទេណាយើងអត់អាចចាប់សញ្ញាបានទេណាពួកយើងមិនព្រមទេបងចឹងយើងមានតែធ្វើបុណ្យនឹងឯងបជាឲ្យបជាទៀតហ្នឹងណាហ្នឹងហើយហើយអចិន្តៈហ្នឹងមាន4ហ្នឹងមានទី1គឺពុទ្ធញ្ញាណពុទ្ធញ្ញាណហ្នឹងយើងអត់អាចទៅគិតដឹងថាព្រះអង្គហ្នឹងមានញាណពិសេសអីគេព្រះអង្គមានចំណេះដឹងអីខ្លះណាព្រះអង្គចេះអីខ្លះព្រះអង្គដឹងអីខ្លះយើងអត់អាចដឹងបានដោយការគិតរបស់យើងបានទេទី2ហ្នឹងគឺឈាននិវិស័យយោឈានអ្នកវិស័យយោព្រោះណាវិស័យរបស់អ្នកបានឈានណាយើងអត់អាចគិតដឹងទេណាថាអ្នកបានឈានប្រធេរៈឬក៏ឧបាសកឧបាសិកាណាដែលគាត់បានឈានហ្នឹងគាត់មានរិទ្ធពិសេសអីហ្នឹងយើងអត់បានដឹងទេណាយើងអង្គុយគិតយ៉ាងណាក៏គិតអត់ចេញដែរណ៎នឹងព្រះអង្គហាមដែរណាហាមមិនអោយអង្គុយគិតទេតែគិតពេកទៅហ្នឹងវឹកប្រឡាស់ឡោហើយបងហ្នឹងហើយហើយទី3ហ្នឹងគឺវិបាកកម្មហ្នឹងឯងវិបាកកម្មដែលយើងបានធ្វើយើងបានបំពេញហ្នឹងតើផលដែលយើងទទួលបានហ្នឹងវាយ៉ាងម៉េចយើងអត់អាចដឹងទេ
ជួនកាលយើងធ្វើល្អអីចឹងទៅប៉ុន្តែផលមកវិញអាក្រក់ក៏មានណាអ្នកធ្វើអាក្រក់ផលល្អមកវិញក៏មានណាហើយពាក្យខ្មែរយើងនិយាយថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ណាហ្នឹងវាជាសច្ចភាពមែនហើយប៉ុន្តែភាពជាក់ស្ដែងអ្វីដែលបានកើតឡើងហ្នឹងក៏វាមិនប្រកាសថាវាបានអញ្ចឹងដែរណាតែជួនកាលធ្វើល្អយ៉ាងណាក៏នៅមានអស្ចារ្យដែរខ្ញុំធ្លាប់ជួបឯងបងធ្វើល្អជាមួយគេណាខំយកចិត្តទុកដាក់ទំនប់បំរុងគេណាទាំងបាយទឹកនំចំណីលុយកាក់ឯផ្សេងផ្សេងហ្នឹងខំទំនប់បំរុងគេប៉ុណ្ណឹងក៏គង់តែគេមានចិត្តស្អប់មកលើយើងដែរអញ្ចឹងមិនប្រកាសថាអំពើល្អរបស់យើងហ្នឹងធ្វើទៅសុទ្ធតែទទួលបានផលល្អមកវិញទេណាអញ្ចឹងឲ្យបានព្រះអង្គថាវិបាកកម្មហ្នឹងជាអ្វីដែលយើងមិនគួរគិតណាមិនគួរគិតទេគិតខ្លាំងពេកហ្នឹងធ្វើឲ្យយើងទៅជាបាត់បង់សតិអារម្មណ៍វិកលចរិតអីផ្សេងផ្សេងក៏អាចថាបានដែរណាហើយណាកុំថាឡើងយើងពធុជនធ្វើល្អមិនបានល្អណាសូម្បីតែព្រះសម្មាសម្ពុទ្ធហ្នឹងជាបុគ្គលដ៏ប្រសើរលើសលប់ណាជាបុគ្គលដែលគ្មាននរណាអាចប្រៀបផ្ទឹមនឹងព្រះអង្គបានជាបុគ្គលដែលវិសេសវិសាលមែនទេណាដែលអត់មានកន្លែងណាដែលគួរទាស់ណាណាដែលមិនមានកន្លែងណាឆ្កំឆ្គងជាបុគ្គល perfect ណាណាដែលយើងនិយាយថា perfect អត់មានកន្លែងទាស់ណាត្រង់ណាណាណាទាំងរូបសម្ផស្សទាំងចំណេះដឹងចរិយាមារយាទអីផ្សេងផ្សេងហ្នឹងព្រះអង្គដល់ព្រមណាអត់មានកន្លែងទាស់ទេនៅតែមានអ្នកស្អប់ណាឃើញទេនៅតែមានអ្នកស្អប់ហើយអវិបាកកម្មហ្នឹងក៏ព្រះអង្គនៅតែទទួលអញ្ចឹងយើងធ្វើល្អយើងទទួលបានកម្មអាក្រក់មិនមកអាហ្នឹងយើងទទួលទៅយើងថាអើអាហ្នឹងកម្មយើងយើងបានសាងពីណាពីណីមកយើងអត់បានចាំយើងអត់បានដឹងនៅពេលដែលវាឲ្យផលពេលហ្នឹងយើងព្រមទទួលយកវាទៅណាហើយបើមិនព្រមទទួលយកទេអង្គុយខូចចិត្តទៅហ្នឹងហើយយើងទៅអង្គុយគិតថាអីហេតុអីបានអញ្ចឹងអ្នកខំធ្វើល្អនឹងគេដែរហេតុអីបានជាគេមិនឃើញពីតម្លៃរបស់យើងអាហ្នឹងគឺគិតទៅវាអត់មានប្រយោជន៍អីទេហ្នឹងហើយបានព្រះអង្គហាមមិនឲ្យគិតណាមើលសំបីតែព្រះអង្គជាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងនៅធម៌ដ៏ប្រសើរណានៅតែមានបុគ្គលតាមផ្ចាញ់ផ្ចាលនៅតែមានកម្មតាមឲ្យផលឃើញទេណាព្រះអង្គបានត្រាស់ដឹងជាប្រពុតហើយហ្នឹងខ្ញុំមានចាំសាច់រឿងត្រង់ទេវត្តរមៀលថ្មណាត្រូវប្របាទព្រះអង្គហូរព្រះលោហិតទេណានឹងវិបាកកម្មដែលព្រះអង្គបានសាងពីមុនមកពីអតីតជាតិណាណាវាឲ្យផលនៅពេលបច្ចុប្បន្ននៅពេលដែលព្រះអង្គបានណាត្រាស់ដឹងហ្នឹងហើយអីទៀតណាព្រះអង្គត្រូវបានណាពួកនគរស្អប់ណាយើងអ្នកខ្លះមានអ្នកស្អប់តែ2-3អ្នកទេតែព្រះអង្គអ្នកស្អប់ដល់ទាំងមួយនគរណាមិនត្រឹមតែប៉ុណ្្នឹងជួលគេឲ្យស្អប់ព្រះអង្គទៀតណាណាជួលគេឲ្យស្អប់ព្រះអង្គទៀតហើយមានញាតិញោមណាធ្លាប់គេជួលឲ្យស្អប់ហ៎អត់មានទេអញ្ចឹងព្រះអង្គមានណាព្រះអង្គបុគ្គលប្រសើរប៉ុណ្្នឹងឯងនៅមានគេស្អប់ហើយជួលគេឲ្យស្អប់ព្រះអង្គទៀតណាគេស្អប់យើងទាំងតែយើងមិនដែលស្គាល់គេណាណាលក្ខណៈថាបុគ្គលកហ្នឹងស្អប់បុគ្គលខហើយបុគ្គលកហ្នឹងទៅជួលបុគ្គលគួខហ្នឹងឲ្យស្អប់បុគ្គលខដែរណាណាហ្នឹងព្រះអង្គគេស្អប់ដល់ម្លឹងណាបង
ហើយបុគ្គលដូចជាព្រះអង្គហើយនៅមានអ្នកស្អប់ដល់ម្លឹងទៀតទាំងញាតិញោមជាវត្ថុជនអីហ្នឹងណារឿងលមុំលមុំអីទៅទួយកទៅណាកុំខូចចិត្តបុកត្រង់អីរៀនព្រមជាមួយការពិតណាហើយដោះស្រាយណាមិនមែនឲ្យយើងរៀនព្រមហើយដេកក្រំគ្រាអីចឹងទេមានន័យថានៅពេលដែលយើងទទួលរងទុកអ្វីមួយយើងចេះដោះស្រាយយើងប្រើវិធីសាស្ត្រផ្សេងផ្សេងដើម្បីដោះស្រាយនៅវិបត្តិណាមួយអីចឹងទៅណាដោយលោកអភិបាលស្រុកអីចឹងទៅគាត់គ្រប់គ្រងស្រុកទាំងមូលចឹងទៅលោកត្រូវមានរឿងជាច្រើនត្រូវដោះស្រាយតាំងពីឃុំភូមិណាហើយស្ថាប័នផ្សេងផ្សេងទៀតដែលលោកទទួលបន្ទុកណាត្រូវដោះស្រាយច្រើនអញ្ចឹងយើងមិនអាចទៅដោះស្រាយម្ដងទាំងអស់ទេយើងដោះស្រាយម្ដងមួយម្ដងមួយហើយព្រមដោះស្រាយណាហ្នឹងហើយតើកាលណាដេកការទុកថាអីច្រើនណាខ្ជិលដោះស្រាយណាខ្ជិលធ្វើណាទុកចោលទុកចោលការងារហ្នឹងនៅតែទុកចោលនឹងឯងអត់ទៅមុខទេអញ្ចឹងយើងត្រូវរៀនដោះស្រាយមានការងារមកមួយមកដល់មួយយើងដោះស្រាយមួយណាស្អែកឡើងមានការងារមកដល់មួយទៀតយើងដោះស្រាយមួយទៀតអញ្ចឹងវិបាកកម្មដែលយើងទទួលបច្ចុប្បន្ននេះបើសិនជាវាមកដល់នៅពេលដែលវាឲ្យផលហើយយើងរៀនដោះស្រាយវាទៅណាកុំដេកកាត់ទុកណាហ្នឹងហើយហើយមើលព្រះអង្គមិនត្រឹមតែគេជេរគេអីទេមានទាំងអ្នកខ្លះទៅស្លាប់មនុស្សហើយចោទព្រះអង្គថាព្រះអង្គអ្នកស្លាប់ទៀតណាទម្លាក់កំហុសដូចនាងសន្តរីណាសន្តរីដែលជាឧបាសិកាជ្រះថ្លានឹងគុណរតនត្រ័យណាដែលលឯងចេញចូលវត្តណាដែលលឯងចេញចូលវត្តចេតពុនញឹកញាប់ណាចេញចូលវត្តព្រឹកល្ងាចណាដូចញុំអេញុំមនអញ្ចឹងគាត់ចេញចូលវត្តព្រឹកល្ងាចអញ្ចឹងទៅធ្វើឲ្យពួកនិក្រុនហ្នឹងច្នែនច្នែននឹងព្រះអង្គទៅសម្លាប់នាងសុនដរីហ្នឹងសម្លាប់នាងសុនដរីហើយយកទៅកប់នៅគៀនប្រកណ្ឌតកុដរបស់ព្រះអង្គហ្នឹងឯងណាយកទៅកប់នៅគៀនប្រកណ្ឌតកុដរបស់ព្រះអង្គហ្នឹងឯងហើយណែនៅពេលសម្លាប់ហើយយកទៅកប់អីហ៎អស់សពគ្រប់ហើយហ្នឹងធ្វើជាដើររោគនាងសន្តរីហ្នឹងប្រកាសទូទាំងព្រះនគរដើររោគអីចឹងទៅទៅធ្វើជារោគឃើញនៅឯវត្តហ្នឹងទៅតែពិតខ្លួនឯងយកទៅកប់សោះហ្នឹងណាណែហើយទៅរោគឃើញចឹងទៅចោតណាព្រះអង្គណាលីសែងនាងសន្តរីហ្នឹងដើរពេញណាផ្សារហើយនិយាយថាណាព្រះសាស្តាណាដែលអ្នកគោរពណាព្រះសាស្តានេះហើយជាអ្នកសម្លាប់នាងសន្តរីណាចោតព្រះអង្គអញ្ចឹងតែពិតខ្លួនឯងអ្នកសម្លាប់សោះចោតព្រះអង្គនឹងដោយសេចក្តីច្នែនហ្នឹងហើយហើយសួរថាផលបានអីមកវិញណាបើសិនជាការឆោបោកការទម្លាក់កំហុសទៅលើគេនឹងបានសម្រេចអានឹងផលណាដែលបានមកយើងនឹងវាល្អសម្រាប់គាត់ចង់បានអីចឹងទៅប៉ុន្តែបើសិនជាផ្លត់ស្នៀតណាគម្រោងផែនការនឹងបានណាលាតត្រដាងឬក៏បែកធ្លាយអីចឹងទៅគេដឹងការពិតអីចឹងទៅទទួលបានអីមកវិញពីការស្អប់អីចឹងទៅមើលពួកនិក្រុនហ្នឹងនៅពេលដែលបែកធ្លាយដំណឹងដឹងថាពួកនិក្រុនហ្នឹងសម្លាប់ហើយទម្លាក់កំហុសលើព្រះអង្គណាត្រូវបានពួកណាញ៉ាំបរិជីចាប់ទៅធ្វើទោសអីចឹងទៅហ្នឹងគឺផលវិបាកអញ្ចឹងយើងកុំតែច្នែនស្អប់ខ្ពើមអីយើងមកគេជ្រះថ្លានឹងអ្នកណាគេឲ្យគេទៅនឹងទៅយើងកុំចង់បានគេមកធ្វើអីណាយើងយល់ថាគេជ្រះថ្លាជាមួយអ្នកនឹងគេមាននិស្ស័យជាមួយអ្នកនឹងហើយ
ហើយមិនមែនតែប៉ុណ្្នឹងទេព្រះអង្គតម្រុំតែឆ្លងណាតម្រុំតែព្រះអង្គប្រែកនៅពីហ្នឹងព្រះអង្គទទួលរងទុកច្រើនណាវិបាកកម្មចាស់ដែលព្រះអង្គត្រូវទទួលក្នុងពេលបច្ចុប្បន្នច្រើនការដែលព្រះអង្គប្រឈួនធ្លាក់ណាព្រះរលោហិតអីហ្នឹងក៏សុទ្ធតែជាវិបាកកម្មដែលព្រះអង្គបានធ្វើការពីអតីតជាតិណាព្រះអង្គធ្វើទុក្ករកិរិយាក៏ជាកម្មដែលព្រះអង្គធ្វើពីអតីតជាតិណាព្រះអង្គទៅទេសដៀលភិក្ខុណាភិក្ខុសង្ឃនៅក្នុងសម័យព្រះពុទ្ធណាតើអង្គមុនណាពេលដែលព្រះអង្គកើតជាមកកើតមកសោយជាតិជាពោធិសត្វជាសថតថាមុនពេលត្រាស់ដឹងព្រះអង្គចេញទៅបួសព្រះអង្គធ្វើទុក្ករកិរិយាបង្អត់អាហារណា6ព្រះវស្សាហ្នឹងក៏សុទ្ធតែជាវិបាកកម្មដែរអ្វីដែលព្រះអង្គបានធ្វើហើយកាលពីអតីតជាតិព្រះអង្គទទួលបានមកវិញគឺការបង្អត់អាហារខ្លួនឯងហ្នឹងឯងហើយបើយើងទៅកាត់ទុកមិនសុខចិត្តទៅអង្គុយឆ្ងល់ថាហេតុអីបានអញ្ចឹងព្រះអង្គជាបុគ្គលប្រសើរលើសលប់ហើយមិនបានជាអញ្ចឹងណាណាថាវាអញ្ចឹងឯងណាព្រោះដូចរឿងនារីម្នាក់អាត្មាភ្លេចឈ្មោះបាត់ទៅរឿងហ្នឹងជ្រះថ្លានឹងប្រជាដីទៅបេះផ្កាននងទៅបូជាប្រជាដីប៉ុន្តែអត់តាន់បានបូជាផងហ្នឹងដើរបានពាក់កណ្ដាលផ្លូវត្រូវកបីជុលស្លាប់ណាត្រូវកបីជុលស្លាប់ដល់ពេលដំណឹងនឹងលឺដល់ភិក្ខុទាំងឡាយជជែកគ្នារឿងសពគ្រប់ທາງហេតុអ្វីបានជាអញ្ចឹងនាងនឹងជ្រះថ្លាចង់បូជាហេតុអីបានជានាងត្រូវកបីជុលកបីអីចឹងទៅនៅពេលដែលព្រះអង្គលឺព្រះអង្គយាងមកព្រះអង្គសួរថាតើអន្តរកថាណាដែលអ្នកនិយាយឲ្យមិនតន់ចប់ណាហើយភិក្ខុក៏រៀបរាប់តាមដំណើររឿងចឹងទៅហើយព្រះអង្គថាសមហើយណាវាត្រូវហើយណាពោះពីអតីតជាតិមកនាងបានធ្វើកម្មនេះកម្មនោះអីចឹងទៅអញ្ចឹងអ្វីដែលយើងទទួលបានបច្ចុប្បន្ននោះសុទ្ធតែជាវិបាកកម្មនៅពេលនៅពេលអនាគតដែលយើងបាននៅអតីតដែលយើងបានធ្វើវាឲ្យផលត្រឡប់មកវិញអញ្ចឹងទៅបើយើងសាងអំពើល្អណាទោះពេលបច្ចុប្បន្នយើងមិនតាន់បានទទួលផលល្អមកវិញក៏ពេលអនាគតណាវានឹងឲ្យផលនៅពេលណាមួយដែលយើងមិនអាចដឹងណាណាអញ្ចឹងណាអ្វីទាំងឡាយហ្នឹងព្រះអង្គមិនឲ្យយើងទៅអង្គុយគិតទេអង្គុយគិតរកហេតុផលអង្គុយគិតរកខុសត្រូវហ្នឹងគឺគិតអត់យល់ទេព្រោះវាហួសវិស័យនៃការគិតរបស់យើងណាឲ្យយើងឲ្យទៅអង្គុយគិតណាអង្គុយគិតផែនដីកើតពីអីអង្គុយគិតមនុស្សកើតពីអីអ្នកវិទ្យាសាស្ត្រគេបានស្រាវជ្រាវរកឃើញហើយប៉ុន្តែអាហ្នឹងក៏ជាលក្ខណៈសពិចសពិលដែរវាអត់ច្បាស់លាស់ដូចគ្នាហើយយើងមនុស្សធម្មតាទៅអង្គុយគិតមើលផែនដីកើតមកពីណាកើតមកពីណាពីណាទៅអង្គុយគិតគិតយូរយូរទៅឈឺក្បាលណា stress ណាពាក្យអង់គ្លេសហៅថា stress ណាធ្វើការយូរកិច្ចគិតច្រើនទៅវាធ្វើឲ្យច្បូកច្បល់ណាឈឺក្បាលវិលមុខអីចឹងទៅអញ្ចឹងហើយរឿងទាំងអស់ហ្នឹងទោះយើងអង្គុយគិតយ៉ាងណាក៏មិនអាចណាគិតដឹងដែរណាហើយទាំងអង្គុយគិតញៀនព្រះអង្គមានចំណេះដឹងព្រះអង្គចេះអីខ្លះព្រះអង្គមានគុណធម៌បែបណាហ្នឹងយើងអត់អាចដឹងបានទេអ្វីដែលយើងដឹងគឺគោលធម៌
អីផ្សេងផ្សេងណាតកតងនឹងព្រះអង្គត្រាស់ដឹងនៅយេយធម៌ព្រះអង្គត្រាស់ដឹងនៅសច្ចធម៌ហ្នឹងយើងអាចដឹងបានប៉ុន្តែលើសពីនឹងទៀតយើងសួរថាព្រះអង្គត្រាស់ដឹងអាហ្នឹងមកពីណាណាព្រះអង្គត្រាស់ដឹងធម៌ហ្នឹងមកពីណាព្រះអង្គធ្វើម៉េចបានត្រាស់ដឹងធម៌ហ្នឹងយើងអត់អាចគិតយល់ទេក្នុងវិស័យរបស់យើងពធុជនណាចឹងព្រះអង្គឲ្យយើងគិតអ្វីដែលជាវិស័យរបស់យើងគឺគិតនៅអ្វីដែលយើងធ្វើនៅក្នុងពេលបច្ចុប្បន្នដែលយើងអាចណាដឹងអំពីអំពើរបស់យើងបានហើយយើងត្រូវធ្វើអីណាដូចក្នុងថ្ងៃនេះចឹងពេលបច្ចុប្បន្ននេះណាចប់ពីទេសនាហើយយើងត្រូវធ្វើអីធ្វើអីហ្នឹងអ្វីដែលយើងត្រូវគិតបើយើងទៅគិតពេលអនាគតពេលអីផ្សេងផ្សេងហ្នឹងយើងមិនអាចដឹងបានមុនទេជួនកាលអ្វីដែលយើងគិតទុកមុនហើយអ្វីដែលវាជាក់ស្ដែងក៏វាខុសពីការគិតរបស់យើងក៏អាចថាបានដែរណាណាជួនកាលយើងគិតថាស្អែកត្រូវទៅណាទៅណាទៅផ្សារទៅបាត់ដបងឬក៏ទៅណាទៅណីអញ្ចឹងស្រាប់តែស្អែកឡើងម៉ូតូឡានយើងបែកកង់អញ្ចឹងទៅយើងបានខកខានដំណើរលេងបានទៅអញ្ចឹងទៅណាអញ្ចឹងយើងអត់អាចដឹងបានទេថាអនាគតត្រូវណាកាត់អវ័យអញ្ចឹងណាសរុបមកវិញណាយើងត្រូវរៀនណារស់នៅក្នុងសកម្មភាពបច្ចុប្បន្នដែលវានឹងកាត់ឡើងជាក់ស្ដែងហើយយើងត្រូវធ្វើអវ័យដែលយើងអាចធ្វើបានណាត្រូវបំពេញបុណ្យណាត្រូវធ្វើទានត្រូវណាធ្វើសេចក្តីល្អផ្សេងផ្សេងហ្នឹងធ្វើឲ្យហើយណាតន់មានឱកាសណាកុំចាំចាស់ទៅស្ដាយក្រោយណាណាពេលដែលចាស់ហើយស្ដាយក្រោយគិតថាអូនៅមានការងារនេះមិនតន់ធ្វើណាហើយគិតថាអូអញកាលពីក្មេងពីកមុំពីអីទៅបានធ្វើខុសណាលើអ្នកណាអ្នកណាអីផ្សេងផ្សេងមិនគួរណាអញ្ចឹងទេអាហ្នឹងគិតទៅវាអត់បានប្រយោជន៍អីទេបានតែរឿងឈឺក្បាលទេណាព្រោះបើយើងគិតទៅហ្នឹងក៏យើងមិនអាចត្រឡប់ទៅកែប្រែវិញបានដែរយើងអត់អាច control សិតត្រឡប់ទៅវិញបានទេណាហ្នឹងហើយអ្វីដែលវាកន្លងហួសទៅហើយហ្នឹងបើយើងមកអង្គុយគិតស្ដាយក្រោយនាំតែឈឺក្បាលអំពុលទុកទេមិនមែនថាយើងមិនអោយគិតទេតែគិតនៅក្នុងវិស័យរបស់យើងវត្ថុជនណាកុំគិតចង់ឆ្លងភពវិលត្រឡប់ទៅណាសម័យនេះសម័យនោះអីហ្នឹងវាមិនអាចទៅរួចទេហ្នឹងហើយអញ្ចឹងអ្វីដែលព្រះអង្គឲ្យយើងគិតហ្នឹងគឺគិតនៅក្នុងពេលបច្ចុប្បន្នយើងត្រូវធ្វើល្អជាមួយគ្នាត្រូវបំពេញសេចក្តីល្អជាមួយគ្នាត្រូវរៀនរស់នៅជាមួយគ្នាណាកសាងណាអនុសាវរីយ៍ល្អល្អជាមួយគ្នាអញ្ចឹងទៅវាអត់មានពិបដិសារីឬក៏ណាមិនមានអ្វីដែលយើងត្រូវសោកស្ដាយដែរណានឹងហើយដែលយើងត្រូវធ្វើនៅក្នុងពេលបច្ចុប្បន្នណាដូចពេលនេះអញ្ចឹងណាទោះយើងមិនកើតនៅក្នុងសម័យកាលសង្គ្រាមយើងមិនបានជួយជាតិណានៅក្នុងសម័យហ្នឹងប៉ុន្តែនៅក្នុងសម័យនេះយើងអាចធ្វើបុណ្យបំពេញកុសលដើម្បីឧទ្ទិសដល់ពួកគាត់ណាយើងនឹកគុណដល់គាត់ថាគាត់បានពលីជីវិតណាបូជាញើសឈាមដើម្បីប្រទេសជាតិពលីជីវិតណាបងហើយយើងមើលសម័យសង្គ្រាមក្របណាក្របបែកក្របកំភ្លើងអីហ្នឹងបើយើងកើតតនហ្នឹងយើង
អាត្មាមិនហ៊ានសម័យទេថាបើអាត្មាកើតតន់នឹងថាត្រូវធ្វើអីទេមិនដឹងថារត់ឬក៏តតាំងព្រោះស្នូក្រកកភ្លើងខ្លាំងបើប៊ឹមប៊ឹមហ្នឹងចង់ណាលិចនោមអញ្ចឹងយើងឃើញពីភាពតស៊ូរបស់គាត់យើងស្ញើចសរសើរគាត់ថាគាត់ហ៊ានលះបង់កាន់អាវុធចូលតតាំងច្បាំងជាមួយសត្រូវដើម្បីជាតិមាតុភូមិយើងគិតថាគាត់អស្ចារ្យគាត់អស្ចារ្យណាដែលគាត់ហ៊ានពលីជីវិតអញ្ចឹងយើងជាកូនចៅណាយើងគាត់តែបូជាណាពេលវេលារបស់យើងបន្តិចបន្តួចមកធ្វើបុណ្យបំពេញកុសលដល់ពួកគាត់ហ្នឹងគឺវាមិនស្មើនឹងអ្វីដែលគាត់បានលះបង់ទេអញ្ចឹងយើងគប្បីធ្វើបុណ្យឲ្យឧទ្ទិសកុសលដល់ពួកគាត់ផងណាញាតិញោមនៅពេលដែលបានថ្វាយទានដល់ព្រះភិក្ខុសង្ឃបានបូជាដល់ភិក្ខុសង្ឃសាមណេរផ្សេងផ្សេងហ្នឹងយើងបានប្រគេនចង្ហាន់ឲ្យលោកបានឆាន់ហ្នឹងដូចចិញ្ចឹមលោកចឹងបងលោករស់អាស្រ័យញាតិញោមនឹងឯងតែកាលណាញាតិញោមមិនធ្វើចង្ហាន់មកប្រគេនលោកទេលោកឆាន់តាមបែបធម្មតាចឹងទៅទឹកត្រីទឹកស៊ីអ៊ីវម្ហូបមុខពីមុខអីចឹងទៅណាអញ្ចឹងញោមបានប្រគេនទានដល់ព្រះភិក្ខុសង្ឃឲ្យញោមដូចជាបានចិញ្ចឹមនៅជីវិតក្មេងឬក៏ណាធនធានជាតិណាពួកវត្តឥឡូវហ្នឹងក៏មានបើកបង្រៀនណានៅចំណេះដឹងផ្សេងផ្សេងណាដែលជាណាដែលជាមុខវិជ្ជាដើម្បីណាឈានណាទៅខ្លាចជាធនធានមួយល្អល្អហ្នឹងហើយហ្នឹងហើយហើយចឹងអ្វីដែលបានធ្វើនៅក្នុងថ្ងៃនេះញោមកប់បីណាដឹងណាហើយកប់បីធ្វើចិត្តនឹងឲ្យស្អាតផូរផង់ដើម្បីទទួលយកហើយឧទ្ទិសបុណ្យកុសលដល់ណាញាតិការដែលបានចែកឋានទៅកាន់បរលោកហើយហើយអំពើល្អទាំងនោះវាមិនប្រកាសថាបានអំពើល្អមកវិញក៏យើងមានចិត្តសប្បាយរីករាយណាធ្វើវាហើយណានឹងអត់មានអ្វីទៀតទេហើយគាត់តែចង់ចូលរួមតកតងនឹងពធតិចតួចតាមការចេះចាំណាដែលបានសិក្សាកន្លងមកណាហើយជួនដល់ញាតិញោមម្ចាស់វេនទី7ឲ្យគាត់បានដឹងណាតើការថ្វាយទានដល់ព្រះភិក្ខុសង្ឃនេះទទួលបានផលអ្វីផ្សេងផ្សេងហ្នឹងហ្នឹងហើយហើយភ្ជុំបិណ្ឌហ្នឹងមានតែ15ថ្ងៃទេ14កាន់ហើយនឹងថ្ងៃភ្ជុំធំដែលញាតិញោមមកពីភូមិណាទិសទីផ្សេងផ្សេងហ្នឹងប្រពន្ធណាជុំគ្នាហ្នឹងហើយហើយជាចុងក្រោយសូមប្រមាប្រមូលកងការមហាកុសលដែលការដែលកាត់ឡើងអំពីការបំពេញបុណ្យកន្លងមករបស់ខ្ញុំបកណ្ណាក៏ដូចជាការពោលនៅពធផ្សេងផ្សេងនៅក្នុងថ្ងៃនេះសូមបានជាអុនកុសលឧទ្ទិសដល់បព្វការីជនមានមេត្តាបិតាជាដើមដល់វិរៈជនអ្នកណាលះបង់ការពារជាតិទាំងឡាយហ្នឹងសូមឲ្យបាននៅចំណែកបុណ្យណាដែលកាត់ឡើងអំពីការបំពេញទានរបស់ញាតិញោមម្ចាស់វេនទី6នេះសូមទទួលនៅចំណែកបុណ្យណាឲ្យបានគ្រប់គ្រប់គ្នាសូមអនុមោទនាដោយអំណាចនៃការ
អ្នកខិតខំប្រឹងប្រែងនេះសូមឲ្យបានជាបច្ច័យរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអឡូដោយអានិសង្ឃនិកាស្ដាប់មកព្រះគុណអើយហើយរាប់ធ្វើទេសនាអើយសូមឲ្យព្រះគុណអើយប្រការណាកើតមានអើយបញ្ញាអើយថ្លាពុនរាយនេះគឺសាវអង្អងឯណាអើយគឺព្រះអើយករណាទេងស្នាថ្មីយើងអើយបាញ់ចប់អេវាំងអើយសង្ខេបក្លីយើងខ្ញុំអើយប្រុសស្រីអើយស្ដាយណាស់ណាមិនទាន់អស់ចិត្តក្នុងសាច់ធើងអើយមិនហ៊ានអើយអង្វរមិនហ៊ានខិតអើយឃើញនឿយប្រតិយអើយប្រការណាសូមសាងអើយទុកាអើយចប់សាច់ក្តីខ្ញុំសូមលើកហាត់ទាំងគូឡើងប្រណម្យអើយបងគុំអើយនឹកគុណលោកទាំងបីយើព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះសើក្រៃសូមសុខអើយសេរីអើយដល់ព្រះនិព្វានណាហងសូមអនុមោទនាធរទេសនាសូមអនុញ្ញាបុណ្យសូមអនុមោទនាមហាកុសលពុទ្ធេយោខាលិតោតោសោពុទ្ធោខមតតាំងមកម៉ងធម្មេយោសោធម្មោខមតតាំងមកម៉ងសង្ឃេយោសោសង្ឃោ ខមតតាំ មមាំង